បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកញៀនលោកតាទាំងអស់ដែរតាញតានិយមតាមដាននៅពលរដ្ឋមានចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមួយថ្ងៃដែរខ្ញុំបាទបានលោកយកនៅអត្តបទពលរដ្ឋមួយទៀតឲ្យបាទដែលមានចំណងជើងថា ពាណិជ្ជករជប៉ុនស្នើទិញដើមឈើមួយដើមនេះតម្លៃ20លានដុល្លារប៉ុន្តែត្រូវបានម្ចាស់បដិសេធដោយសារតែកបាទដោយសារតែវ័យតើបាទនោះគឺប្រភេទប៉ដាមីនពីបរទេសមកខាងពីពេលថ្មីថ្មីកន្លងទៅនេះបាទមកយោងទៅតាមប្រព័ន្ធ Channel YouTube មួយរបស់វៀតណាមបានបង្ហោះមកវីដេអូដើមឈើបុរាណបានដែលមានតម្លៃរហូតដល់ទៅ 20លានដុល្លារเนาะមកដល់តាមលំឡៃនេះដល់ដោយពាណិជ្ជករជប៉ុនម្នាក់បាទយ៉ាងណាមិញនេះមកយោងទៅតាមប្រពភម្ចាស់ដើមឈើបូរាណវិញបាទគឺលោកបានសម្រេចចិត្តថាមិនព្រមលក់ទៅវិញបាទដោយសារតែលោកយល់ឃើញថាដើមឈើបូរាណនេះមានតម្លៃកាត់ថ្លៃมันបានទៅវិញបាទដោយហេតុការណ៍នេះកើតឡើងនៅ ខ្វាត់ទីវាលទីក្រុងថៃហ្វាប្រទេសវៀតណាមបាទមេដាមឈ្មោះមេដាមនេះពិតជាមានរូបរាងចម្លែកបាទហើយត្រូវបានគេជឿថាវាជាដើមឈើនាំសំណាងបាទដែលអ្នកណាជាម្ចាស់ទទួលបានតែលៀបសំណាងបាទមិនអញ្ចឹងយើងមើលក្នុងរូបភាពបាទនេះតាមឈ្មោះនេះពិតជាមានរូបរាងចម្លែកមែនបាទហើយមើលទៅស្អាតស្អាតមែនទែនបាទ មានដើមបាទដើមពីដូចជាបាទចម្លែកមែនតើបាទដូចជាដើមឈើចម្លែកពីដើមឈើផ្សេងផ្សេងបាទមើលទៅស្រស់ស្អាតបាទទាំងស្លឹកទាំងដើមបាទសូមអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ចុច Subscribe បាទនិងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មី ចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសមអនុគនសូមគោរពលា